បាទជំរាបសួរលោកលោកស្រីនេះកញ្ញាទាំងអស់ដែលកំពុងតែទស្សនា page ត្រីសថេងហើយនៅពេលនេះគឺខ្ញុំមកដល់សហគមន៍8មុំហើយសហគមន៍8មុំកាលពីម្សិលមិញបានកូនទន្សោងថ្មីមួយទៀតបាទថ្មីមួយទៀតហើយដោយសារតែយ៉ាងម៉េចបងម្សិលមិញសម័យនេះយើងគណៈកម្មការវិជាក្រុងល្បាតព្រៃបាទបបជាល្បាតជាមួយខ្ញុំផ្ទាល់បាទថ្ងៃនេះគេថាតែយើងដូចថាគ្មានគោលបំណងចូលទៅទីនោះទេតែចិត្តយើងមួយចេះតែនឹកឆ្ងល់ចំមូលហេតុអីបាទចេះចង់ឲ្យយើងទៅកន្លែងនោះបាទចង់ឲ្យយើងទៅតែវាមានមូលហេតុដែលយើងចាត់ដឹងដែរតែដល់ពេលទៅដល់យើងឃើញមានទន្សោងរត់បាទមានទន្សោងរត់ហើយយើងងាកក្រោយយើងចេះឆ្ងល់បាទហើយខ្ញុំក៏ចារអារម្មណ៍ថាបងឯងកុំអត្តនាដោយសារតែសត្វមួយនេះរត់ទៅអាចនឹងមាននៅខាងក្រោយនេះអាចនឹងងាកមើលនេះបើជាបាយហើយមួយបាទខ្ញុំរងចាំឲ្យទន្សោងឲ្យបងទៅចាំមើលទន្សោងកែវាចេះព្រុសតែចេះដេញអូបាទដេញមេវាដេញមេមេវាតែថាមានមនុស្សចិត្តនឹងផងបាទវាខ្លាចមនុស្សអញ្ចឹងទៅរត់ចោលកូនបាទហើយវាលាក់កូនក្នុងព្រៃអញ្ចឹងខ្ញុំក៏ឲ្យបងបាយតាមមើលកន្លែងរត់ពេញហ្នឹងឲ្យបងគាត់ចូលទៅគាត់ទៅជួយយំបាទគាត់ទៅជួយយំថាបងឯងនៅហ្នឹងឯងពីតាណាបាទតែខំកូនទន្សោងក្រោយទៀតយើងក៏ចាំតាពីរយៈពេលមកហើយជា9ជាងបាទបាទគឺឃើញគុណសងហ្នឹងបាទឃើញដើមរយយើងអូចេញដើមរយយើងបាទដើមរយយើងហើយយើងក៏សន្មតថាចង់ថែរក្សាកូនសោនេះតែគាត់និយាយចាំមើលសិនតើមេវាអាចមកដែរទេបាទចាប់ពីម៉ោង9រហូតដល់ម៉ោង4អត់ឃើញមេវាមកទេម៉ោង9ព្រឹករហូតដល់ម៉ោង4ល្ងាចបាទក្នុងអាជីវភាពហ្នឹងអញ្ចឹងយើងបច្ចុប្បន្នថាត្រូវទៅយកកូនទន្សោងនេះគាត់ដាក់នៅកន្លែងចាក់តាលិស័កដើម្បីឲ្យបុគ្គលិកសម្រាប់មើលថែបាទឲ្យគាត់ទទួលយកអញ្ចឹងយើងក៏ទៅបច្ចុប្បន្នយកទន្សោងនោះបាទត្រឹមម៉ោង4ជាងមកដល់ទីនេះបាទការបាទទូទ្រូលឹកសូទៅបងមានបទពិសោធន៍ល្អចេះ3ចេះអីចេះ3កូនទន្សោងចេះ3គុណទន្សោងហើយមានភាពថ្នាក់ថ្នមល្អប្រហែលជាមិនធម្មតាចេះ3នារីដែរណាបងនេះបង3ដំបូងហើយអូបាទនៅឆ្ងាយណាស់ឡើយបាទហើយបងបានទៅចូលដល់មុនហើយទៅលិតបងលិតហ្នឹងបាទបងប្អូនថាមានគុណទន្សោងមករយយើងហើយលិតដៃលិតជាងមកដែរបាទគាត់មុនក៏ចូលនៅខែជា5ម៉ែត្រពីវាតែវារយយើងវាអត់ដឹងស្មានមកមេវាហ្នឹងបាទចឹងគេវាមកចំយើងស្កាយចេះដេញងាយទៅបាទទៅបាទទៅជួងព្រៃយើងទៅនៅកូនបាទចាំថាបើសិនជាយើងមិនការពារវាមិនទទួលយកវាខ្លាចឆ្កែនោះឆ្កែយើងឆ្កែ2ឆ្កែនោះធំឆ្កែដេញងាយសៅហ្នឹងហើយយើងចេះថារងថ្ងៃយើងលបាតចិត្តទុកដាក់បំផុតការប្រយ័ត្នព្រោះឆ្កែនិងសត្វវាមិនអាចស្គាល់ទេព្រោះវាខាំឆ្កែបាទឃើញសត្វទៅខាំឆ្កែហ្នឹងបាទអរគុណណាស់សម្រាប់បងខាងសហគមន៍8មុំតែងតែយកចិត្តទុកដាក់និងព្យាយាមការពារទាំងធនធានធម្មជាតិព្រៃឈើនិងសត្វព្រៃនៅក្នុងតំបន់នេះខ្លាំងមែនទែនបើគ្មានការថែរក្សាការពារធនធានធម្មជាតិនេះយ៉ាងយកចិត្តទុកដាក់ច្បាស់ពិតប្រាកដទេនៅក្នុងតំបន់នេះប្រកាសជាមិនអាចសល់ព្រៃមកកប៉ុតមកដូចជា1190បាទ1190ហិកតានេះទេបាទអរគុណបងប្អូនទាំងគ្នាដែលបានទស្សនាវីដេអូសូមវីដេអូផងវីដេអូរីងញ័រតិចហើយដោយសារតែកាន់ដៃម្ខាងទៀតបាទអរគុណ